ធ្វើសួនសាថ្មីចាំមើលឆ្កែនឹងវាកាយទៀតអត់មើលដីយើងទូចចេះឆ្នៃទៅអីមិនសូវបានទេដីវារឹងពេកមនុស្សស្រឡាញ់ធម្មជាតិស្រឡាញ់ផ្កាមើលនេះដាំចង់ឲ្យដាំច្រើនច្រើនតែដាំទៅវាអត់ល្អ ការស្បៃរឿងការម្លិះនេះការបង10នេះខ្ញុំដាំមានចម្រុះពណ៌បង10នេះមានពណ៌សពណ៌លឿងពណ៌កាឈូកពណ៌ក្រហមចម្រុះគ្នាម្លិះតែបានពូជមកហើយនេះពណ៌បើលើនេះល្អអានេះក្រហមសុទ្ធទៅស្រឡាញ់ផ្កាស្រឡាញ់ដើមឈើតែដាំអត់បានសោះដីនេះវារឹងពេកដាំបណ្ណាយកប៉ុណ្ណោះឯង នេះសម្រាប់ចិត្តដាក់ផើងបើហ៊ានដាក់នៅលើនោះដឹងតែអត់ល្អទេព្រោះលើនោះដីនោះដាក់ទៅដឹងតែអារឹសស្អីនោះចាក់យកស៊ីអស់អញ្ចឹងដាំនៅលើនេះបណ្ដោយដាក់ក្នុងកេះដាំនៅលើសាបអញ្ចឹងហ្មងបានវាបានល្អ។